សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍កាលវេលាត្រឡប់មកវិញនៃការរៀនរាប់លេខជាភាសាខ្មែររបស់យើងជាមួយនឹងខ្មែរ Baby Time ឆ្នាំសូមចាប់ដើមរាប់ជាមួយនឹងគ្នាមួយពីរបីបួនប្រាំប្រាំមួយប្រាំបីប្រាំបី 9 10 បាទសូមចាប់ផ្ដើមរាប់ម្ដងទៀត 1 2 3 4 5 6 7 អ្នកខ្លះគេអានថា 7 7 8 9 10 ឥឡូវដល់ពេលដែលបងប្អូនត្រូវថាតាមវិញម្ដងបន្ទាប់ពីលឺខ្ញុំរាប់ហើយបងប្អូនសូមថាតាម 1 2 3 4 5 6 7 8 9 10 ហើយតើបងប្អូនចង់ចេះភាសាអង់គ្លេសដែរឬទេ ថ្ងៃនេះយើងនឹងរៀនរាប់ភាសាអង់គ្លេសពីលេខ 1 ដល់លេខ 10 ដែរ 1 sorry 1 2 3 4 5 6 7 6 7 8 9 10 បាទសូមអរគុណចំពោះការរៀនមេរៀនរាប់លេខពីលេខ 1 ដល់លេខ 10 ជាមួយនឹងខ្ញុំនៅថ្ងៃនេះ ហើយនឹងភាសាអង់គ្លេសពី number 1 to number 10 ផងដែរសូមអរគុណច្រើន ហើយសូមកុំភ្លេច subscribe ដើម្បីទទួលបានមេរៀនថ្មីៗដែលមាននៅថ្ងៃបន្តបន្ទាប់ទៀតសូមអរគុណ